អាយ៉ាស្ងាត់ស្ងាត់លោកសេងមង្គុលប្រកាសថ្ងៃភ្ជាប់ពាក្យតើបើជាថ្ងៃមួយនេះដែល fan fans ស្ដាប់ហើយស្ទើរដាច់ផ្ងាទៅក្រៅព្រមឹកប្រកាសច្បាស់ដឹងហើយលោកសេងមង្គុលដែលជាតារាសម្ដែងប្រុសនិងជាពិធីករដ៏មានវោហាសម្បណៈធួឲ្យមហាជនសម្ដែងការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលលោកបានធ្វើការ live video និយាយពពន់ទៅនឹងរឿងថ្ងៃភ្ជាប់ពាក្យ ដែលរឿងនេះបានធ្វើឲ្យមហាជនជាពិសេសแฟนแฟนរបស់โลกផ្ទាល់ពិតជាចង់ដឹងនិងចង់ឃើញថាតើណាណាជាអនាគតភារយារបស់โลกទៅខណៈដែលโลกគឺជាបរិសសង្ហាមានសាច់ដុំកង់កង់និងមានសមត្ថភាពលើវិស័យសិល្បៈហើយច្បាស់ថាថានារីម្នាក់នោះពិតជាមានសម្ដែងជាជាមលខាននៅពេលដែលបានโลกសិង្ហមង្គលជឹកគូអនាគតនោះ ព្រោះលោកបានទាំងព្រមតែម្ដងពូលគឺជាបារោះប៉ិតៗដលៃបន្ទាប់ពីលោកសីមង្គលបានសម្ដែងសណារស៊ូសោកតុកទៅដល់ហ្វេនៗរបស់គាត់ហើយគាត់បានបង្ហើបថ្ងៃពិសេសមួយពូលគឺថ្ងៃភ្ជាប់ពាក្យរបស់គាត់តែម្ដងដែលនឹងប្រព្រឹត្តទៅនៅក្នុងខែនេះតែម្ដងគឺខែកុម្ភៈខែ2ហ្នឹងណាចំពោះថ្ងៃប្រកាសនេះបងប្អូនមួយចំនួនគាត់ស្ដាប់ហើយគាត់អត់សូវចាប់អារម្មណ៍គាត់ថាប្រហែលជា ត្រូវដល់ថ្ងៃពិសេសឆាប់ឆាប់ហើយនៅសល់តែប្រហែលថ្ងៃទីទេបើយើងនិយាយទៅថ្ងៃនេះថ្ងៃទី20អញ្ចឹងថ្ងៃទី30គាត់ភ្ជាប់ពាកសរត១0ថ្ងៃទីទេប៉ុន្តែបើគិតឲ្យមែនតែនទៅខែកុម្ភៈអាចមានថ្ងៃទី30ទេមានតែថ្ងៃទី29បាទមានន័យថាខែកុម្ភៈនឹងមានតែ29ថ្ងៃទេអាចមានដល់30ថ្ងៃដូចដែរលោកសេងមង្គលនិយាយទេ អញ្ចឹងវាន័យថាការលើកឡើងរបស់លោកសុីមង្គលគឺក្រាន់តែជាការលេងសើចបញ្ញាក់អារម្មណ៍តាដល់ហ្វេនហ្វេនឲ្យគាត់ surprise តែប៉ុណ្ណោះប៉ុន្តែធាតុពិតมันមានការភ្ជាប់ពាក្យនៅថ្ងៃទី30ទេហើយហ្វេនហ្វេនមួយចំនួនដែលបានស្ដាប់ហើយពីដំបូងគាត់មិនសូវជាចាប់អារម្មណ៍ដល់ទៅពេលយកមកគិតមែនតែនទើបដឹងថាលោកសុីមង្គលគាត់និយាយលេងទេបាទតែប៉ុតគាត់នៅមិនតន់ឬខឿននារីណាម្ដ냐 មកស្អំបេះដូងសម្រាប់ចាប់ដៃគ្នាក៏ស້າງសភមង្គលទៅថ្ងៃអនាគតដែរ